ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាក្តៅស៊ីរៈត្រជាក់ស៊ីជ្រៅអញ្ចឹងតើបានជាស្វាមីថនសុផារីខ្លែកខ្លួនជាប្តីឪពុកល្អដូចមាសទឹកដប់ចាសតារាចម្រៀងសម្លេងមុតស្រួចតូចរៀងល្អិតថនសុផារី រូបនេះបានរៀបការនិងមានកូនស្រីពីរនាក់គួរឲ្យស្រឡាញ់រួចហើយប៉ិតណាស់តួបីមានកូនសុទ្ធតែស្រីមែនតែស្វាមីតារាចម្រៀងរូបនេះតែងតែជួយភរិយាជួយមើលថែកូនៗងូតទឹកស្លៀកពាក់ឲ្យកូនៗនិងរៀបចំម្ហូបអាហារមិនរើសការងារណាជារបស់ស្រីការងារណាជារបស់ប្រុសឡើយធ្វើឲ្យមហាជនជាពិសេសបងប្អូននារីៗ ច្រណែននិងវាសនារបស់នាងជាខ្លាំងដោយគេតែនិយាយមនុស្សស្រីសំណាងជាងគេគឺមានឪពុកកន្លងធរហើយសបាយចិត្តជាងគេគឺមានស្វាមីនិងកូនដើរផ្លូវល្អចេះដឹងខុសត្រូវគាត់បញ្ជាក់ផងដែរថាឃើញស្វាមីថនសុផារីជាស្វាមីយល់ចិត្តភរិយាដូច្នេះគឺដោយសារតែរូបនាងតែងប្រាប់ស្វាមីយ៉ាងដូច្នេះថា ថាប្តីមួយខ្សត់រួចប្រាប់ប្តីថាចាំទុកណាប្តីថ្ងៃដែលបងមានស្រីគឺជាថ្ងៃដែលបងបាត់បងប្រពន្ធកូនក៏ដូចជាបើកឱកាសឲ្យប្រុសដតីមកមើលថែប្រពន្ធកូនបងជំនួសបងសាក់ស្រមៃមើលថាបើកូនបងទៅហៅប្រុសដតីថាប៉ាបងឈឺចាប់ទេសាក់ស្រមៃមើលថា បើប្រពន្ធបងធ្លាប់គេងអោបរាល់ថ្ងៃទៅអោបប្រុសផ្សេងបងឈឺចាប់ទេពេលប្រពន្ធធ្វើល្អស្រឡាញ់បងបារម្ភបងបងមើលមិនឃើញចុះបើប្រពន្ធទៅធ្វើទង្វើទាំងអស់នេះជាមួយប្រុសផ្សេងបងស្ដាយក្រោយទេដូច្នេះកុំក្បត់ចិត្តគេបើមិនចង់ឲ្យខ្លួនឯងឈឺចាប់លឺនៅបេប៊ីចា ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេច ជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា